អូខេតោះមកវិញជាមួយនឹង channel skill cage អូខេថ្ងៃនេះយើងទាំងអស់គ្នានឹងដឹងពី skill មួយដែលខ្ញុំចង់ប្រាប់ចំពោះអ្នកប្រើប្រាស់នៅ Mac ជាមួយនឹង Windows ពីព្រោះអ្នកខ្លះគាត់មានការព្រួយបារម្ភឬក៏គាត់អត់ដឹងថាឯកសារធ្វើនៅក្នុង Mac ហើយប្រើកម្មវិធី Page ប៉ុន្តែអ្នករកគ្នាប្រើ Windows គេប្រើ Word គ្នាចង់ធ្វើម៉េចដើម្បីឯកសារនឹងអាចបើកនៅលើ Word បានអូខេថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកថាតើធ្វើម៉េចដើម្បីអាចយកឯកសាររបស់យើងបំលែងពី Mac ឲ្យទៅស្គាល់ទៅក្នុង Windows បានប៉ុន្តែខ្ញុំសូមបញ្ជាក់ថាតាមពិតនៅលើ Mac ក៏មាន Word ដែរក៏មាន Word មាន Excel មានអីដែរដូចជាខ្ញុំបានតម្លើងចឹងឧទាហរណ៍ខ្ញុំឲ្យមើលនេះគឺជាកម្មវិធីរបស់ខ្ញុំនេះតាមពិតខ្ញុំក៏មាន Word ខ្ញុំក៏មាន Microsoft Outlook មាន PowerPoint ដូចគ្នាដែរខ្ញុំមានពីគ្នាប៉ុន្តែហេតុអីក៏ខ្ញុំប្រាប់ពីរបៀបក្នុងការប្រើប្រាស់កម្មវិធី Page តាមបែប Convert ទៅជា Word វិញពីព្រោះនៅក្នុង Mac នៅក្នុង Computer Apple ទាំងអស់គឺ Built-in មកគឺអត់មាន Software Word នេះទេ Word PowerPoint Excel នេះគឺអត់មានទេនេះខ្ញុំ Download មកខាងក្រៅហើយខ្ញុំតឡើងវាទេប៉ុន្តែជាលក្ខណៈ default របស់វាជាលក្ខណៈដើមគឺអត់មានទេអញ្ចឹងអ្នកដែលប្រើប្រាស់ឯកសារមកអត្ថបទភាសាច្រើនដែលយើងធ្លាប់តែប្រើប្រាស់ Word នៅក្នុង Windows ណាអញ្ចឹងនៅក្នុង Mac វាអត់មានទេ Mac គឺអត់មាន Word មានអីអញ្ចឹងទេគឺ Mac មានកម្មវិធីឈ្មោះថា Page កម្មវិធី Page នេះបើយើងប្រៀបធៀបទៅវាដូចជានេះឃើញខ្ញុំវងមកទេអាហ្នឹងគឺ Page បើយើងប្រៀបធៀបទៅវាដូច Word នៅក្នុង Windows យើងប្រើអញ្ចឹងគឺប្រើប្រាស់ក្នុងវាយឯកសារប្រើប្រាស់វាយអត្ថបទអីដូចគ្នាហើយក៏វា support Unicode ខ្មែរដូចគ្នាទាំងអស់ sorry នេះក៏វា support Unicode ខ្មែរទាំងអស់ដូចគ្នាទាំងអស់អញ្ចឹងហើយកម្មវិធីនេះគឺវា popular សម្រាប់ Mac មែនទែនបានន័យថាវាគឺជាកម្មវិធីដែល develop មកគឺក្រុមហ៊ុន Apple develop មកហ្មងគាត់ develop មកខ្លួនឯងមិនជា developer ណាក្រៅទេអញ្ចឹងគឺវាត្រូវជាមួយនឹង Mac ហើយដើរលឿនហើយជាមួយនឹង interface ខាងក្នុងគឺងាយស្រួលក្នុងការប្រើប្រាស់ងាយស្រួលមែនទែនហើយប៉ុន្តែអ្នកប្រើប្រាស់មួយចំនួនគាត់អត់ដឹងទេថាចុះបើសិនជាខ្ញុំប្រើនឹងមិត្តភ័ក្តិខ្ញុំឬក៏អ្នកផ្សេងគាត់ប្រើ Word ហ្នឹងធ្វើមកឯកសារខ្ញុំបានឧទាហរណ៍ខ្ញុំវាយឯកសារអីហ្នឹងទៅអត់ទាន់ហើយបានពាក់កដាលហើយខ្ញុំត្រូវការឲ្យមិត្តភ័ក្តិខ្ញុំជួយធ្វើបន្តការងារហ្នឹងឧទាហរណ៍អ្នកខ្លះគាត់ធ្វើ assignment មិត្តភ័ក្តិគាត់ធ្វើផ្សេងគ្នាឧទាហរណ៍អញ្ចឹងបើគាត់ប្រើ Mac ហើយគាត់អាចបានតឡាយកម្មវិធី Word នេះគាត់ប្រើ Page ចំនួននេះគាត់អាចធ្វើឯកសារដែលគាត់វាយហើយនៅក្នុង Page ហ្នឹងឲ្យខ្លាចជាឯកសារដែលអាច support បើនៅក្នុង Word បានដែរហើយវាជា function built in ទេគាត់ថាអ្នកខ្លះគាត់ដឹងហើយអូខេគាត់ដឹងប៉ុន្តែខ្ញុំនិយាយនេះគឺចំពោះអ្នកណាដែលគាត់មិនទាន់ដឹងអូខេឥឡូវក៏មិនខាតពេលយូរយើងចូលទៅក្នុងកម្មវិធី Page ទាំងអស់គ្នាមកហើយយើង testing មើលថាតើរបៀបនៃការ export ទៅគេ export មិនដើម្បីឲ្យ support ណាអូខេឥឡូវយើងចូលទៅក្នុងកម្មវិធី Page ហ្នឹងបើកវាមកអូខេនេះគឺជា default table នៅក្នុងកម្មវិធី Page គឺវាឲ្យយើងបង្កើតឯកសារថ្មីឬមួយក៏យើងបើកប្លែកឯកសារចាស់បើសិនជាយើងចង់បង្កើតឯកសារថ្មីអូខេយើងចុច new document បើសិនជាយើងមានឯកសារចាស់ដូចជាអ្វីយើងធ្លាប់ប្រើហើយគឺនៅកន្លែងនេះយើងអាចប្រោទៅកាន់ឯកសារណាមួយដែលយើងចង់ប្រើប្រាស់ឬក៏ចង់បើកអូខេតោះថាឥឡូវនេះខ្ញុំចង់បង្កើតឯកសារថ្មីមកខ្ញុំប្រាប់ពីរបៀប export ទៅហ្មងតើ export មិនដើម្បីឲ្យចេញ word អូខេឥឡូវខ្ញុំបង្កើត new document អូខេ
វាមាន template ដូច Word អញ្ចឹងក្នុងកម្មវិធីហ្នឹងអូខេចូលមកដល់ត្រង់នេះអ្នកទាំងអស់គ្នានឹងឃើញ template របស់វាហើយនេះគឺជា template របស់វាវាមានច្រើន category យើងជាលក្ខណៈ basic report វាមាន stationery វាមាន resume អូខេ flyer card certificate ប៉ុន្តែនេះគឺជា default ហើយវាអត់មានអ្វីចង់បានតែឥឡូវយើងអត់ខ្វល់ទេខ្ញុំបង្កើតជាលក្ខណៈ basic blank document អូខេខ្ញុំបង្កើត blank document ខ្ញុំគូសខ្ញុំណែនាំមីកាហ្វេទីទូចផងដែរមិនសិនជាអ្នកទាំងអស់គ្នាអត់ចេះប្រើប្រាស់ចង់ដឹងថាតើអ្នកដែលមាន Mac ហើយកុំអោយថាអ្នកខ្លះគាត់ទិញ Mac មកគាត់ទៅឡើង Windows គាត់ទៅឡើង Windows លើ Mac ចឹងសួរថាអ្នកទាំងអស់គ្នាទិញ Mac មកធ្វើអីខាតទៅលើអត់ប្រយោជន៍អស់លុយច្រើនចឹងមិនទិញកុំព្យូទ័រ Windows ធម្មតាទៅតើបើអ្នកខ្លះគេចិត្ត brand អូខេ I have no idea ញោមមាន comment អីទេបើគាត់ចង់ប្រើអញ្ចឹងប៉ុន្តែចំពោះអ្នកដែលចង់ទិញ Mac មកឲ្យប្រើឲ្យមានប្រយោជន៍ឲ្យចំគោលដៅរបស់គេអូខេបើសិនជាអ្នកខ្ញុំចង់ឲ្យខ្ញុំប្រាប់ពីរបៀបនៃការប្រើប្រាស់កម្មវិធីនេះខ្ញុំនឹងប្រាប់ comment នៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើ tutorial ថ្មីដែលនិយាយអំពីការប្រើប្រាស់គាត់ថាឥឡូវនេះខ្ញុំមិននិយាយជ្រៅស៊ីជ្រៅច្រើនទៅលើវាទេខ្ញុំគាត់ចង់និយាយថាដើម្បី convert ឯកសារពីនឹងពីក្នុង page នឹងឲ្យទៅជា word តើធ្វើមិនឥឡូវខ្ញុំមកដៃច្រើនទេខ្ញុំគ្រាន់តែវាយអសពី3ដើម្បីធ្វើការតេស្តខ្ញុំអត់មានដៃច្រើនខ្ញុំធ្វើ simple simple ចឹងហើយខ្ញុំ insert រូបមួយមករូបគឺយើងដាក់រូបណាជាឧទាហរណ៍ក៏បានដែរឧទាហរណ៍ឥឡូវយើងដាក់រូបអីជាឧទាហរណ៍មួយឯកសារយើង export ទៅរូបរាងគឺ exactly the same លើកលែងតែអ្នកខ្លះដែលគាត់ប្រើ graphic រៀង duplicate រឿងរញ៉េរញ៉ៃច្រើននេះបានពេល convert ទៅវាអាចដូចទាំងស្រុងតែបើសិនយើងវាយឯកសារជាអត្ថបទធម្មតារូបភាពធម្មតាគឺវានឹង export ទៅដូចអញ្ចឹងដូចមែនតើអញ្ចឹងដូចទៅក្នុង page អញ្ចឹងយើងមើលឃើញក្នុង page មិនយើងមើលឃើញក្នុងនោះអញ្ចឹងហើយ convert អញ្ចឹងដែរអូខេឥឡូវយើងដាក់រូបមួយដាក់អូខេជាមួយជាឧទាហរណ៍អូខេយើងដាក់រូបនេះខ្ញុំ copyខ្ញុំដាក់មក copy មកហើយក្នុងនេះខ្ញុំថាអូខេអញ្ចឹងខ្ញុំទីវាមកក្រោមដាក់លើដាក់ក្រោមអូខេខ្ញុំដាក់ក្រោមនេះវិញអូខេអូខេនៅកន្លែងនេះអូខេអញ្ចឹងប៉ុណ្ណឹងខ្ញុំធ្វើការ save វាមួយសិនចែកឯកសារដើម្បីកុំឲ្យបាត់ពេលដែលយើង export ទៅយើងទុកសំណើដើមមួយការពារណាអញ្ចឹងយើង save វាខ្ញុំ save ខ្ញុំដាក់នៅក្នុង document ដាក់ថា export to docx docx គឺ extension របស់ word ណា docx អូខេខ្ញុំដាក់ docx អញ្ចឹងអូខេ save តទៅមកទៀតខ្ញុំ export វាទៅជា word បើយើងធម្មតាយើងបើកឲ្យស្គាល់ហើយអាហ្នឹង file ហ្នឹងដែលយើង save មិញហ្នឹងនេះវាបាន file អញ្ចឹងអូខេមកវិញមើលនេះអូខេនេះជា file export to docx អញ្ចឹង file ហ្នឹងគឺមើលឃើញតែនៅក្នុង computer Mac ដែលមានកម្មវិធីឈ្មោះ page ហ្នឹងទេណាប៉ុន្តែនៅក្នុង Windows គឺយើង copy file ហ្នឹងទៅបើអត់ចេញទេអូខេឥឡូវយើងធ្វើឲ្យវាបើកចេញនៅក្នុង Windows ដែរនៅក្នុងកម្មវិធី Word ដែរអញ្ចឹងអត់អីបាក់ទេយើងចូលទៅក្នុង file យកគេថា export to word យ៉ាស្រួលមែននេះតែនេះយើងអាច require password បានបែរថាយើងអាច
យើងអាច click file ដែលគេដល់ពេលដែលយើងដាក់ឯកសារនឹងចូលទៅយើងបើកលើ Word វាទា password ចឹងណាឥឡូវឧទាហរណ៍យើងចង់ save password យើងដាក់មកណាដាក់ password ឲ្យគេ1 2 3ឧទាហរណ៍ password នេះដាក់ verify 1 2 3ដាក់ដូចគ្នាមកអា password របស់គេដាក់1 2 4ឧទាហរណ៍ចឹងទៅណាយើងប្រឡំគេហើយមាន advanced ទៀតយើងអាចដាក់វាទៅ document អាច document series ថ្មីគឺប្រើ DOCX អាហ្នឹងគឺ Word ចាប់ពី2010ឡើងគឺ DOCX ហើយហើយ Chrome ហ្នឹងដូចជា Office 2007ហ្នឹងគឺ DOC file របស់វាណាបើសិនទៅ Chrome ឥឡូវខ្ញុំយកបើសិនថ្មីទៅ DOCX ទៅព្រោះឥឡូវគេប្រើជំនាន់ថ្មីអស់ហើយអូខេហើយយើងចុចពាក្យ Next មកអូខេវានឹងសួរយើងទៅដាក់នៅណាហើយអញ្ចឹងយើងដាក់នៅក្នុងឡាញដដែលទៅយើងដាក់ឈ្មោះដដែលប៉ុន្តែជា file word ណា file ហ្នឹង export ទៅគឺជា word ហើយចុចពាក្យ export អូខេវានឹង create thing word file ឲ្យយើងអូខេឥឡូវវាចប់ហើយតោះយើងបិទវាចោលយើងទៅបើកកម្មវិធី word អូខេយើងបើកកម្មវិធី word នេះបើក word មើលណាប៉ុបអូខេហើយយើង open ឯកសារមកនេះគឺជា word ណាគាត់ថា word word ក្នុង Mac តែតែប៉ុន្តែអ្នកនរគ្នាបើកក្នុង Windows ណាតែខ្ញុំអត់មាន Windows បើកឲ្យអ្នកនរគ្នាមើលទេតែខ្ញុំមានតែ Mac អញ្ចឹងខ្ញុំបើកកម្មវិធីដូចគ្នាកម្មវិធី Word ដូចគ្នាអ្នកនរគ្នាក៏អាចបើកក្នុង Word បានដូចគ្នាដែរណានិយាយទៅកម្មវិធីដូចគ្នាទេអត់អីខុសនេះទេឥឡូវខ្ញុំចូលទៅកន្លែង file open ដូចអ្នកនរគ្នាក្នុង Windows អញ្ចឹងណាចូលទៅក្នុង file open អញ្ចឹងមកបន្តមកទៀតយើងប្រើទៅរកឯកសារដែលយើងបាក់ export មិញឯកសារយើងបាក់ export មកមិញនឹងជា file word ដែលយើង export មុននឹងអញ្ចឹងយើងធ្វើការប្រើទ្រវាទៅវានៅកន្លែងណាណាអូខេអញ្ចឹងបើខ្ញុំនិយាយចំពោះអ្នកដែលប្រើ Windows បានន័យថាឥឡូវមិត្តភ័ក្តិរបស់យើង export file មកឲ្យយើងអញ្ចឹងគាត់ copy ដាក់ file ឲ្យយើងអញ្ចឹងមកយើងយកមកដាក់ក្នុង computer របស់យើង copy file ហ្នឹងអញ្ចឹងអា file ហ្នឹងចេញមកណាប៉ុន្តែបញ្ជាក់ថាមិនមែនអា copy អា file មួយនេះទេណាមិនមែនអា copy file មិនទាន់ export ទេគឺយើង copy file ដែលយើង export ហើយខ្ញុំបង្ហាញបន្តិចចុះខ្ញុំអត់មានការច្រឡំកន្លែងហ្នឹងអូខេយើងមកឲ្យ document មិញមកនេះមាន2 file ហ្នឹងអាមួយនេះ word អាមួយនេះ page អញ្ចឹងអា file ដំបូងដែលយើងបង្កើតគឺ page នេះដែលយើង save មុនណាហើយដល់ពេលយើង export មកក្រោយទៀតគឺនេះ docx នេះអាហ្នឹង file ដែល word អញ្ចឹងពេលយើង copy មកភ័ក្រយើងដែលគាត់អត់មាន Mac ប្រើគាត់ប្រើ Windows ដែលគាត់ប្រើកម្មវិធី Word Excel ហ្នឹងណាគឺយើង copy អា file មួយនេះទៅ copy គាត់ទៅពេលដែលគាត់យក file ហ្នឹងគាត់ copy ដាក់ចូល computer របស់គាត់ហើយអញ្ចឹងគាត់បើកកម្មវិធីក្នុង computer របស់គាត់ហ្នឹងបើកកម្មវិធី Word ហ្នឹងមកអញ្ចឹងគាត់យក file ឲ្យ open អញ្ចឹងគាត់ open អា file ដែលគាត់ copy ហ្នឹងមកណាអញ្ចឹងឧទាហរណ៍ខ្ញុំនៅកន្លែងនេះអញ្ចឹងខ្ញុំបើកអា file ហ្នឹងអូខេ Word ចាំមើលចេញរូបរាងដូចអត់ដូចឲ្យពេលយើងធ្វើនៅក្នុងpage នឹងអត់វាមាន error អីអត់អូខេអញ្ចឹងកន្លែងនេះគឺវានឹងទារ password ដោយសារហេតុអីពេលដែលយើង export មិញយើងដាក់ password កន្លែងមិញហ្នឹងបើសិនយើងអត់ដាក់វាជាប់ទេបើសិនយើងដាក់ password វានឹងជាប់តែមិនទេយើងដាក់ password យើងដាក់មិញមក1 2 3អាហ្នឹងចំពោះការងារដែលសម្ងាត់អីចឹងណាយើងដាក់ password ទៅតាមពាក្យឯកសាររបស់យើងក្រៅពីមិត្តភ័ក្តិរបស់យើងឬក៏អ្នកណាដែលយើងឲ្យសិទ្ធិក្នុងការបើកឲ្យសិទ្ធិក្នុងការប្រើប្រាស់តាមយើងឲ្យ password ហ្នឹងទៅអ្នកផ្សេងក៏គាត់អត់មានសិទ្ធិទេគាត់ទោះបីជាគាត់ copy file ទៅបានក៏គាត់បើកអត់ចេញដែរដោយសារវាមាន password ណាអូខេជាមកគឺដូចគ្នាបែបបិទគឺមានអក្សរ2ជួរនៅលើហើយមានតារាងមួយនៅក្រោមដូចទាំង color ទៀត color ពណ៌ប្រភេទ
ឥឡូវហោប្រភេទស្រាលហើយដូចគ្នាទាំងអស់ណារូបខាងក្រោមវិញក៏ដូចគ្នាដែរអញ្ចឹងអានេះគឺជាវិធីងាយស្រួលមួយដែលយើងអាចប្រើប្រាស់បានអ្នកខ្លះគាត់ថាមិត្តភ័ក្ដិខ្ញុំមានតែ Windows ខ្ញុំប៉ែកឯកសារក្នុង Mac ធ្វើម៉េចខ្ញុំអាច export គេស្គាល់បានអូខេអរគុណចំពោះការតាមដានបើសិនជាអ្នកនរគ្នាចង់ដឹងអំពីការប្រើប្រាស់កម្មវិធី Page នោះចង់ឲ្យខ្ញុំប្រាប់ពីវិធីការប្រើប្រាស់ comment នៅវីដេអូនេះខ្ញុំនឹងធ្វើវីដេអូថ្មីដែលនិយាយអំពីការប្រើប្រាស់ឲ្យអ្នកនរគ្នាបានស្គាល់ទាំងអស់គ្នាហើយបានប្រើប្រាស់អូខេអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូលើក្រោយ